ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ជាទីគោរពចក្ខុនៃផងដែរនាងខ្ញុំមានព័ត៌មានថ្មីទៀតហើយចាសដែលមានចំណងជើងថាញាក់សាច់តតិភិបមង្គលការប្អូនស្រីអុកញ៉ាលេងនវត្រាដាក់ឡានមករោងសត្វតែទំនើបទំនើបចាសចាសនៅក្នុងថ្ងៃនេះដែរគឺជាថ្ងៃចូលរោងជ័យសិរីមង្គលរបស់ប្អូនស្រីអុកញ៉ាចិត្តធម៌លេងនវត្រា ដែលធ្វើឡើងយ៉ាងអធិកអធមមានការជួបជុំចូលរួមយ៉ាងច្រើនពីសំណាក់ក្រុមគ្រួសារទាំងសងខាងពោពេញដោយស្នាមញញឹមខ្លាំងតែម្ដងយ៉ាងណាមិញបើក្រឡេកទៅមើលការរៀបចំពិធីមង្គលមួយនេះឃើញថាពិតជាស្រស់ស្អាតខ្លាំងជាមួយនឹងការដេគ័រអមជាមួយនឹងភ្លើងយ៉ាងចែងចាំងធំទូលាយ នៅក្នុងគេហដ្ឋានដ៏ធំស្កឹមស្កៃតែអ្វីដែលកាន់តែធ្វើឲ្យមហាជនជាច្រើននាំគ្នាចាប់អារម្មណ៍នោះគឺនៅក្នុងកម្មវិធីក៏មានការដាក់លម្អជាមួយនឹងឡានសេរីទំនើបៗជាច្រើនគ្រឿងនៅមុខរោងដែលមានតម្លៃរាប់ម៉ឺនដុល្លារតែម្ដងជាមួយនឹងថ្ងៃពិសេសបូករួមនឹងការរៀបចំពិធីមង្គលមួយនេះ បានធ្វើឲ្យមហាជនមួយចំនួននាំគ្នាសរសើរគ្រប់គ្នាបូករួមនឹងភាពរំភើបដែលពិធីធ្វើឡើងយ៉ាងអធិកអធមខ្លាំងបែបនេះចា៎ចា៎ហើយអត្ថបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចា៎គឺមានតែប៉ុណ្ណឹងចា៎ហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចា៎ដែលតែងតែតាមដាននិងគាំទ្រនៅ Channel របស់នាងខ្ញុំជារៀងរហូតមកចា៎ហើយសូមបងប្អូនកុំភ្លេចជួយចុច Subscribe និងរូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបាននូវព័ត៌មានថ្មីៗជាបន្តទៀតចា៎សូមអរគុណសូមជម្រាបលា